បាទសួស្តីមិត្តភ័ក្តិទាំងអស់គ្នាបាទជួបខ្ញុំទៀតហើយបាទផ្សព្វផ្សាយពីអីពីផលិតផលខ្មែរជាផលិតផលដែលយើងធ្វើខ្លួនឯងចម្រាញ់ដោយខ្លួនឯងសមត្ថភាពគឺល្អខ្លាំងតែម្ដងមិត្តភ័ក្តិទាំងអស់គ្នាសម្រាប់សមត្ថភាពវាគឺខ្លាំងអែមតែម្ដងណាមិត្តភ័ក្តិទាំងអស់គ្នាគឺប្រភេទជាខ្លាញ់ខ្លាំងធម្មជាតិមិត្តភ័ក្តិទាំងអស់គ្នាហើយសម្រាប់ខ្លាញ់ខ្លាំងធម្មជាតិនេះគឺវាមានពីរប្រភេទគឺខ្លាញ់ខ្លាំងសុទ្ធនិងខ្លាញ់ខ្លាំងសុទ្ធនេះជួយសុទ្ធបាកិនបាទមិត្តភ័ក្តិទាំងអស់គ្នាបាទនេះគឺជាខ្លាញ់ខ្លាំងសុទ្ធតែមិត្តភ័ក្តិទាំងអស់គ្នាបាទនេះជាខ្លាញ់ខ្លាំងសុទ្ធលេជាមួយសត្វតបាល់កិនបាទនឹងហើយគុណសម្បត្តិនិងសមត្ថភាពគឺខុសគ្នាដូចគ្នាមិត្តភ័ក្តិទាំងអស់គ្នាមិនមែនថាវាដូចគ្នាទេណាមិត្តភ័ក្តិទាំងអស់គ្នាសម្រាប់ខ្លាញ់ខ្លាំងសុទ្ធគឺប្រសិទ្ធភាពវាចាប់ពី1អាទិត្យឡើងទៅឃើញប្រសិទ្ធភាពមិត្តភ័ក្តិទាំងអស់គ្នាបាទបញ្ជាក់ហើយបញ្ជាក់ទៀតថាប្រសិទ្ធភាពគឺអានេះគឺចាប់ពី1អាទិត្យឡើងទៅនឹងឃើញប្រសិទ្ធភាពបាទប្លែកបន្តិចម្ដងបែបធម្មជាតិអានេះគឺប្រសិទ្ធភាពវាចាប់ពី3ថ្ងៃឡើងទៅអញ្ចឹងគឺវាលឿនជាងអានេះគឺឲ្យលទ្ធភាពវា1គុណនឹង2អញ្ចឹងមានន័យថាអានេះប្រសិទ្ធភាពគឺលឿនតែម្ដងណាមិត្តភ័ក្តិទាំងអស់គ្នាគឺប្រសិទ្ធភាពវាគឺចាប់ពី3ថ្ងៃឡើងទៅឃើញប្រសិទ្ធភាពហើយសម្រាប់ការប្រើប្រាស់គឺបានយូរថ្ងៃជាងអានេះទៀតអានេះគឺប្រើនឹងឆាប់មិនមែនថាខ្លាំងសុទ្ធហើយនៅតែមិនកើតមែនទេអ្វីគ្រប់យ៉ាងដល់គឺស៊ីសងជាមួយនឹងការគ្រឿងផ្សំក៏ហៅផ្សំគុំគ្នាទើបវាបានផលខ្លាំងគឺអានេះគឺយើងហៅថាវត្ថុធាតុដើមអានេះគឺយើងលាយជាមួយសឹកក្បាលកិនហ្នឹងគឺយើងធ្វើរយៈពេលវែងមានន័យថាការធ្វើអានេះគឺវាយូររយៈពេល2ខែបានយើងចម្រាញ់ជាខ្លាញ់លាយសឹកក្បាលកិនបានអញ្ចឹងណាបងប្អូនអរគ្នាអញ្ចឹងវាមិនមែនតាមួយថ្ងៃបានទេអានេះគឺយូរបាទនេះរយៈពេលដែលយើងចម្រាញ់វាគឺ1អាទិត្យគឺបានហើយតែបើអានេះគឺរយៈពេលវាគឺ2ខែគឺយើងធ្វើរហូតតម្រាំនឹងវាមានពណ៌អញ្ចេះវាលាយចូលគ្នាខ្មៅអញ្ចេះមិត្តភ័ក្តិទាំងអស់គ្នាប្រសិទ្ធភាពគឺល្អហើយបើសិនពុកម៉ែបងប្អូនចង់ប្រើមិត្តភ័ក្តិទាំងអស់គ្នាគឺអាចប្រើបើជាជំរឿសរបស់ខ្ញុំជាជំរឿសរបស់ខ្ញុំជាជំរឿសដ៏ល្អសម្រាប់ពុកម៉ែបងប្អូនមិត្តភ័ក្តិទាំងអស់គ្នាពុកម៉ែមានម៉ែគាត់ប្រើដែរអញ្ចឹងបាទហ្នឹងហើយគឺប្រើអានេះខុសត្រូវគឺយើងប្រើអានេះហើយប្រសិទ្ធភាពវាដល់តែ 90% បាទអានេះប្រសិទ្ធភាពវា 70% អញ្ចឹងវាខុសគ្នាដែរមើលបងប្អូនអានេះ 90% គឺអ្នកប្រើគឺ100អ្នកខុសតែបើ100ខុស10តែបើអានេះ100ខុស30ឬក៏ខុស20អីចឹងទៅបាទមើលបងប្អូនអញ្ចឹងគឺប្រសិទ្ធភាពគឺអត់ឈ្នះអានេះទេបើសិនជាជ្រុលប្រើគឺប្រើអានេះហើយរបស់ខ្ញុំអានេះក៏មានច្រើនដែរមើលបងប្អូនហើយតម្លៃវាក៏ខុសគ្នាក៏ធូរជាងអាមួយនេះដែរអាមួយនេះថ្លៃជាងគុណនឹង2ដូចគ្នាតម្លៃគឺដូចគ្នាវាអត់ខុសគ្នាទេហើយនេះគឺ10 ml មកប្រាប់អ្នកគ្នាហើយពងមានប្រម៉ូសិនទាំងពីរនេះគឺ10 ml នេះគឺយើងមានប្រម៉ូសិនបាទហើយអន្ទូចនេះគឺ5 ml មកប្រាប់អ្នកគ្នានេះឃើញវាតូចជាងនេះអានេះ5 ml ហើយតម្លៃវាគឺខុសជាមួយខុសអា10 ml ពាក់កណ្ដាលបាទតែយើងអត់ប្រម៉ូសិនទេយើងប្រម៉ូសិនតែ10 ml ទេដោយសារនេះវាទូទៅហើយអញ្ចឹងតម្លៃវាក្រោមបើយើងប្រម៉ូសិនទៀតគឺវាអត់បានតែម្ដងអញ្ចឹងគឺអានេះគឺអាទូចបើសិនថាពុកម៉ែមិត្តភ័ក្តិទាំងអស់គ្នាចង់សាកល្បងថាំងប្រើទៅខ្ញុំប្រើខ្លាចវាមិនត្រូវអីអញ្ចឹងមានប្រសិទ្ធភាពខាតលុយកាយគឺអាចប្រើអាទូចនេះបានមិត្តភ័ក្តិទាំងអស់គ្នាអាទូចនេះគឺតម្លៃវាខុសនេះពាក់កណ្ដាលអញ្ចឹងណាគឺយើងប្រើអានេះប្រើបាន10ថ្ងៃនេះប្រើបាន20ថ្ងៃគឺខុសគ្នាមិត្តភ័ក្តិទាំងអស់គ្នាគឺអានេះគឺយើងប្រើបានហើយបាទនេះតម្លៃវាធំមែនណាតែចង់ថោកជាងអាទូចនេះផងប្រម៉ូសិនហើយថោកជាងអានេះទៀតណាមើលបងប្អូនបញ្ជាក់តែគាត់ថាអានេះជាវត្ថុធាតុដើមបើគ្មានអានេះក៏មិនអាចមានអានឹងដែរបងប្អូនហ្នឹងបងប្អូនបញ្ជាក់ណាថាបើគ្មានអាវត្ថុធាតុដើមនេះក៏មិនមានអាពណ៌ខ្មៅនេះដែរអញ្ចឹងបើមិនមានពណ៌ខ្មៅក៏មិនមានពណ៌សដែរវាត្រូវមិនខ្លាំងដូចអានេះទេតែដោយសារបើមិនមានអានឹងក៏មិនអាចមានអាខ្លាំងនេះដែរអញ្ចឹងការផ្សំវាគឺយើងប្រើអានេះ2ដបអានេះ2ដបយកមកចម្រាញ់បានតែ1ដបអានេះវិញទេអញ្ចឹងគឺអាសុទ្ធ2ដបបានតែអានេះ1ដបមកវិញអញ្ចឹងគឺប្រសិទ្ធភាពវាគឺគេថាបូកចូលគ្នាខ្លាំងអញ្ចឹងគឺវាមកដល់ដំណាក់កាលពណ៌ខ្មៅនេះហើយការធ្វើក៏វាយូរចំណាយពេលយូរមកដល់បានផលអូនិយាយរួមទៅគឺវាពិបាកដែរមកបាននេះណាហើយខ្ញុំតែងតែមិនសូវហ៊ានប្រាប់អានេះទេប្រាប់ពីអត់កំបាំងនៃការប្រើទេអ្នកលក់គាត់ណាប្រាប់ហួសហេតុពេកក៏វាអត់សមហេតុផលដែរអ្នកលក់ប្រាប់ហួសពេកណាបាទអានេះគឺវាដំណាក់កាលវាគឺធ្វើយូរហើយញ៉ៃមែនតើណាមិនមែនធម្មតាទេ
thua ní bàn hao tục anh đi tua bàn sầm rải hao bàn một thua ní tua hòm bàn sầm rải tiệt chứ ví dụ á sầm rải đầm lại viết cứ xóm nâng đầm lại mình phải nói nè pra cứ fake back máu cứ trừ đó là cao sấp phía rồi nè mình trừ có biết này mình phải ôn tha bỏ ôn nó cứ chưa được bỏ nằm tập đại pra trừ mà rồi nè trừ tâm mà rồi mình này nè pra mình trừ có miền đại mình tham miền ta nè trừ thì cứ nè khó pra từ ở trừ nó có miền đại bạn là ngày taสำคัญได้กอดปลาเตอคือกอดตาได้กอดสุขภาพก็น้อยพอรูปร่างกายก็น้อยพอบาดเขาก็กอดเพื่อตามหลักขั้นได้ขยมปรับเตอคือกอดปลาตะปีไงคืนมองคืนแยะมองแล้วดูก็ใบไงคืนแยะมองอ่ะบอกหมายนี้ฮะบาดเขาสำหรับได้กอดปลาแต่มันเตอขยมปรับเตอกอดมันสื่ออยู่จะตกได้ไอ้จังคือเบียเตอได้เขาก็อยากไปเบียมันเงยหนึ่งบาทพอได้ปวดถ้าเราบอกทอมาชีดcứ phương phải lừa dương tiền mu tại mà đồng men tha dương đang là thom chết đấy còn nằm mà việc lạ hối đang thở ở tề từ cá chơi diêm chỉ mùi bia từ nằm bàn phò hỏi về bàn phò hỏi tiết sau cứ việc mình nghe prai pro từ bên chỉ chẳng á từ rút nhom tiết sau tại nhom prai tới việc bàn phò việc nhom prai bàn phò còn bao khoa một vào mình phải nói nên dây cá bật bao khoa một vào loạn mọt miền nè class cứ quạt khơi quạt hiện prư quạt hiền tại mà đòn á bên này trắng á quạt hiền nơi chỉ mùi dương tại mà đòn để xa việc vào về đó về hôm đó ao là viêm mà món á nè dạy đầy ní cứ tịch chiêng là xài nồng tiền trắng á trắng cứ thay việc sẽ tập với cứ việc là ở cả pra nó cứ ở pay passport bài nhà sọc thêm môi chùm nạch môi ăn lơ na tại mà đòn để xa ấy để xa qua thò mà chết cứ thò mà chết tảng sông ở miền đại thì nó á cứ dương tục giúp cứ việc cọ trẻ bây giờ tôi lại cái đó cứ về đi thá tôi lại thì chắc cứ việc cọ chẳng hạn anh ấy cứ viên chẳng cứ nơi tì ná cứ viên phát đồ là tập hiệp po sản phẩm Việt Nam nâng chân bà ở cả pra cứ sự tập hiệp cứ cứ anh ấy cứ lệch mùi tại mà đòn sầm rập nhóm cứ nhóm lụa tại là tập pháo bà nâng cứ nhóm lụa tại là tập pháo hoặc mai mà rồi phía rồi cứ vào nòm chó cứ nhóm mặt lụa tê cứ nhóm lụa tại là bọt sọt chẳng mà phải nào cái này mai bóng ổn trăm ở chợ ba một nhóm mền nơi cái lại tịch tê họ có nhóm lụa dù là hai đài mình đài mình bảo bọt bọc pra nhẹ na têปรับถาเตอปรับถาข้อปรับถาประสิทธิภาพปนน้าคือปรับปนนั่งมีแหละทั้ง100%เนี่ยนาปราเขาเตออดได้ใหญ่เปลี่ยนหนึ่งมือหมัดสอดแต่มาดองจังบนทัวร์วิดีโอมุมมือคือโอมไปเจ้าหอยทาmìnhทำน้าเจอทำtậpเป็นจังmìnhมนุษย์สลับไปมนุษย์รัวต้องออกนี่จังนะจังคือเอาไว้กรุ๊ปย่างคือปลายปลัวตามไปบัวเติมตามทอมาจิตด้วยขี้เนี่ยบัดเส้นในยังปลานี้ครับปลาหอยบานพอละคือยังอายท่าจองบานพอโคอยู่ชนะจังตื้อคือmình ngheปลาปลัวดอกมันเพยชนะมั้ยคืออายท่าปลาหอยบานพอหอยยังอายไปยืมเป๋คือมาติดปลามาดองหรือก็ปีดองหนึ่งเตอร์ทำใบออยเวนในแต่ทัดเทกุ้งวงออกครั้งáบาทหอยสำหรับท่าเบอร์เซนพวกมาได้ฉบมองพวกบ้านโดยขี้เนี่ยแต่อย่าไปใบตะบวนชนะเวียนพลักโดนสเปียบมาวิ่งพวกมูลฮัตการวิวัฒน์ในสกปรกรูปเรียงกายยังเวียนพลักโดวิวัฒน์ถึงหมกโฮเวียเมียนไทยกรอยเด่นจังการพลักโดในสกปรกคือเวียนตายในพลักโดจังคือมันแผ่นออกนี่คือจะนั้นตกท่าเอาใบกรุบย่างไปตายในพลักโดจังใบยังมันจังเอาพลักโดตัวแต่เชียยิ้มจมูกเวียจังสมใบในสกปรกว่ายังได้ใบยังมันทายตัวเวียรอดไงเต้คือเวียนนั่งทะเลโจโดยขี้อันนี้ก็โดยขี้สลายทองหน้าแทซาทองนังเตยทอดกระเป็นกระปองกระเป็นกระปับกระมับไอ้มีเรียงมันสักเพชรสักเองเจี๊ยอัดฟอตากระไรตะนังเอาแต่นังละอคือเมียนในนะเนี่ยมันดูโปรกรุบรูปตากระไรนังละอสกปรกเวียละอหลบตะลุนมือเตอหับแน่นคลังเมียนเอาไว้เปรียบบานคือเมียนตากระไรนังเต้คือสำคัญของพ่อสำหรับนูโปรลอยรบเมินตะลามันสมานังบานพอเมียนสกปรกละอเท่านั้นมันแผ่นออกเนี่ยจังคือกลัวแต่พิจารณาลังเวงแม้ทางขยมเนี่ยลูกเขาขยมเจ็ดจมรถนี่คือวิกาเปิดแต่ตัวสกอร์กาเปิดสมัยนี้คือกาเปิดจะหายแต่ในสลายขมายหรือขยมยังจะหายก็ในแต่สลายขมายได้สลายขมายเนี่ยจังคือสถิตเพียบวิกูอเหมือนแผ่นอันนี้คือไอ้กระมองบานให้พวกเมียโปรโมชั่นแล้วโปรโมชั่นนั่นได้สายชนะนี้โอนปลาบานจานโอนปลาโอนรบบานจานกูซ่อมจังคือไตในโปรโมชั่นเรายึกแต่มาดองยึกสังทางโปรโมชั่นมาขายเป็นแต่มาดองบาทเอาวิดีโอยังมีปัญหาได้สนใจจองบ้านไอเทอร์เน็ตตาม Telegram หรือก็เพจ Facebook TikTok ไอ้บ้านเนาะบาทออกกุนเรียบเรียบาทสุขเพียบออกเนี่ยบาท